ាំងពីររូបសូមលើកកំបង់អាញ់ជេលីណាមាស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈរតនៈទាំង3ប្រការនេះគឺជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរពងខ្ពស់លើសលោកខ្ញុំព្រះករុណាសូមណាមាស្ការដោយសេចក្តីគោរពជ្រះថ្លាសពកាលទាំងពួងសូមធ្វើសេចក្តីគោរពកោតក្រែងចំពោះព្រះមង្គលសទ្ធាព្រះគ្រូចៅអធិការវត្តសំពៅមាសណាមាស្ការថ្វាយបង្គំចំពោះព្រះថេរានុថេរៈព្រះសង្ឃគ្រប់គ្រប់ព្រះអង្គដែលបានបួសក្នុងបច្ចុប្បន្នសម័យទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពជ្រះថ្លាសូមធ្វើគិរវៈភក្តីជ្រះថ្លាចំពោះប្រវត្តិមានព្រះមហាធម្មធរោលងចក់ដែលជាអធិបតីក្នុងកម្មវិធីផ្សាយ នាវេលាគ្រានេះដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរដល់សាធុសប្បុរសប្រុសស្រីគ្រប់រូបដែលជាអ្នកនិយមតាមដានស្ដាប់នៅកម្មវិធីសំឡេងព្រះធម៌វត្តសំពើមាសដែលធ្វើការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃចាប់តាំងពីច័ន្ទដល់អាទិត្យវេលាម៉ោង7ដល់ម៉ោង8យប់ជារៀងរាល់ថ្ងៃវេលាគ្រានេះគឺជារតិសម័យថ្ងៃសៅរ៍5រោចរនោចខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី24ខែសីហាឆ្នាំ2024ក្នុងបន្ទប់ផ្សាយនៃវេលាគ្រានេះខ្ញុំព្រះករុណាអាត្មាបានវិលត្រឡប់មកជួបពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែលមានព្រះវត្តមាន2ព្រះអង្គក្នុងវេលាគ្រានេះមានព្រះមហាធម្មធរោលងចក់ហើយនឹងខ្ញុំព្រះករុណាអាត្មាវិមលោផលចន្ទេតព្រមវិញលើដោយលំចាស់សាមណេរបានចូលរួមក្នុងកិច្ចការងារផ្សព្វផ្សាយធម្មទានកាន់កាប់ម៉ាស៊ីនផ្សាយណាអូឡើងវិកោណាណាសូមអធិស្ឋានអត់បានដឹងកិច្ចណាវេលាគ្រានេះមុននឹងបានចូលប្រធានបទធរជាបន្តសូមលើកនាមពុទ្ធបរិស័ទណាប្រហែលជា5 6រូបដែលមានសទ្ធាត្រត្រង់កិច្ចការងារផ្សព្វផ្សាយធម្មទានសំឡេងពធវត្តសំពើមាសមានឧបាសកធាក្រុយនិងឧបាសិកាលឹមគៀវព្រមទាំងកូនចៅ20,000 រៀលនិច្ចផាត់100,000ស្មើនឹង120,000ឧបាសិកាអែមសរឿននិងកូនចៅ10,000ទឹកភ្លើងនិងចង្ហាន់ណា20,000សរុប30,000ឧបាសិកាលៀងកំយី10,000រៀលចង្ហាន់100,000ណាសរុប20,000រៀលឧបាសិកាយាយទឹកថ្លា10,000រៀលបាសិកាកែវសេរីនិងកូនចៅ5,000នៃចភ័ត20,000សរុប25,000រៀលបាសិកាលឹមមួយហៀងនិងស្វាមីកូនចៅ10,000បាសិកាប៊ុនលៀងបាសិកាប៊ុនជាងលីនិងកូនចៅ10,000ទឹកភ្លើង10,000សរុប20,000ណាសូមលើកឡើងនាមពុទ្ធបរិស័ទមានប្រមាណប៉ុណ្ណេះសិនទុកទៅសប្តាហ៍ក្រោយយើងលើកឡើងជាបន្តហើយវេលាគ្រានេះយើងនឹងត្រូវចូលមកប្រធានបទថ្មីណាប្រធានបទថ្មីគឺតកតងជាមួយនឹងប្រសូតមួយដែលមានឈ្មោះថាករណីយមេត្តសូតណាពោលឲ្យស្រួលស្ដាប់ទៅថាប្រសូតដែលសំដែងអំពីមេត្តាណាមេត្តាដោយសូត្រនេះជាបរិទ្ធមួយដ៏សំខាន់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតដល់ភិក្ខុដែលមានប្រក្តីចូលចិត្តបដិបត្តិសមណធម៌នៅក្នុងព្រៃកាលដំបូងនោះ
មានប្រវត្តិតកតងរឿងថាពពួកអមនុស្សទាំងឡាយលោកចេះតែបៀតបៀនណាធ្វើនិមិត្តមិនល្អសម្ដែងអាការៈដល់គួរឲ្យខ្លាចណាមានរូបខ្លះណារូបមិនល្អខ្លះសម្លេងមិនពីរោះស្ដាប់ខ្លះអញ្ចឹងទៅភិក្ខុអង្គខ្លះដែលលោកមានស្មារតីទន់ខ្សោយក៏លោកខ្លាចណាបដិបត្តិអត់បានត្រូវរត់ឬក៏ចេញចាក់ពីទីនោះចូលមកកាន់ស្រុកកាន់អីវិញអញ្ចឹងទៅពេលនោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គអនុញ្ញាតនៅបរិទ្ធគឺមេត្តាបរិទ្ធហ្នឹងនៅយើងស្គាល់ឈ្មោះថាករណីយមេត្តាសូត្រឲ្យផ្សាយនៅមេត្តាចិត្តណាផ្សាយមេត្តាចិត្តនៅតាមបណ្ដានិគមជនបទមួយចំនួនលើកឡើងថាធម៌ករណីហ្នឹងធម៌ដេញខ្មោចណាធម៌ដេញខ្មោចក៏ប៉ុន្តែมันដូច្នោះទេណាมันដូច្នោះទេគឺថានៅពេលដែលស្វាតជាយទៅជាការចម្រើនមេត្តាចិត្តញ៉ាំងឲ្យពពួកអមនុស្សទាំងឡាយមានសេចក្តីជ្រះថ្លាសម្លឹងឃើញអំពីចរិយាការប្រព្រឹត្តរបស់ភិក្ខុនៅក្នុងសាសនានេះបរិបូរដោយមេត្តាព្រហ្មវិហារអញ្ចឹងទៅក៏កើតទឹកចិត្តគោរពស្រឡាញ់កើតទឹកចិត្តអនុគ្រោះហើយតាមថារសាវិញក៏មានណាអញ្ចឹងតាមថារសាវិញហើយនៅពេលដែលភិក្ខុសង្ឃលោកបានសិក្សារៀនសូត្រហើយយកទៅស្មាតជ័យទៅក៏កើតនៅសេចក្តីសុខសេរីសុស្ដីតាមនឹងអញ្ចឹងទៅពីសម្បណ្ណាមុនព្រះមហាធម្មធរោក៏បានបកស្រាយចូលមកក្នុងសេចក្តីនៃពគាថាតកតងជាមួយនឹងភាពជាបុគ្គលទុនភ្លុនណាទុនភ្លុនណាមុតុណាមុតុនឹងទុនភ្លុនភាពទុនភ្លុននេះសំខាន់ជាទីពេញចិត្តនៃរបស់ជាទីពេញចិត្តនៃអ្នកផងទាំងឡាយណាភាពទុនភ្លុនហ្នឹងណាបើរឹងថ្អឹងឆ្មើងកន្ត្រើងគឺมันបានជាទីស្រឡាញ់ពេញចិត្តនោះទេណារបស់រឹងខ្លះវាអត់ទទួលបានផលនៅពេលដែលគេប្រើប្រាស់ណារហូតមានពាក្យថាទុនបង្ក្រាបរឹងរបស់ទុនហ្នឹងអាចបង្ក្រាបរឹងបានអធិស្ស្រ័យរបស់មនុស្សក៏ដូចគ្នាគឺថាប្រសិនបើជាបុគ្គលមានចរិយាការប្រព្រឹត្តជាអ្នកមានសភាពទន់ភ្លន់បើសូមបីតែណាក្រហាស់ណាពោលដោយចំណែកក្រហាស់តើណាក៏គេចូលចិត្តដែរណាគេស្រឡាញ់រាប់អានចូលចិត្តប៉ុន្តែបើរឹងត្អឹងមានអធិស្ស្រ័យមិនល្អទេទោះបីមានចំណេះដឹងប៉ុណ្ណាក៏ដោយរូបសម្បត្តិល្អយ៉ាងណាក៏ដោយអត់សូវទទួលបានការគ្រប់គ្រងអត់សូវទទួលបានការគោរពស្រឡាញ់ចូលចិត្តអំពីបុគ្គលផងដតីទេណាហ្នឹងបើមានចរិយាថារបៀបរឹងត្អឹងអញ្ចឹងណាអញ្ចឹងភាពទន់ភ្លន់នេះគឺជាមន្តស្នេហ៍ដ៏សំខាន់របស់មនុស្សណាទុនភ្លុននឹងផ្សេងពីទុនជ្រាយណាទុនជ្រាយនឹងផ្សេងទុនភ្លុននឹងគឺជាយើងពោលថាចរិតសាធារណៈអញ្ចេះក៏បានដែរជាគ្រឿងស្រោបទាញសេចក្តីស្រឡាញ់ចូលចិត្តអំពីអ្នកដតីហើយបើភិក្ខុក្នុងសាសនានេះនៅពេលដែលទុនភ្លុនណាមានភាពទុនភ្លុនស្រស់ស្រាយទឹកមុខនឹងក៏អំណោយទានញញឹមញែមនៅជាមួយសាក់ព្រះមចារីណាសាក់ព្រះមចារីនោះស្រឡាញ់ចូលចិត្តណាស្រឡាញ់ចូលចិត្តគេគប់រកណាមានលៀបសការៈក៏គេចែកពេញចិត្តនឹងចែកចាយទៅទៀតហើយប្រសិនបើនៅជាមួយនឹងព្រះអាចារ្យណាណាទាំងឧបជាទាំងអាចារ្យលោកតែងអនុគ្រោះណាតែងអនុគ្រោះកុលបុត្រនោះ
ណាដោយសេចក្តីថាពេញចិត្តក្នុងការចែករំលែកនៅចំណេះដឹងហើយនឹងលៀបទីហៅថាមានអីថ្មីតែងតែគិតថាចង់ឲ្យរៀនចេះដឹងទៅហើយដល់ពេលមានលៀបសក្ការៈអីក៏នឹកឃើញដល់កូនសិស្សគុណមួយរូបហ្នឹងដែលជាបុគ្គលតុនភ្លុនណាតុនភ្លុននៅក្នុងពុទ្ធសាសនានេះមានរឿងតាក់ទងជាមួយនឹងប្រយោជន៍ដែលទទួលបានភាពពីភាពតុនភ្លុននឹងដែរនៅក្នុងធម្មបទតកថាតាក់ទងជាមួយនឹងមានុបមរូបដែលចេញទៅសិក្សារៀនសូត្រហើយដោយឧបនិស្ស័យការសន្សំធ្លាប់បានមើលងាយអ្នកដែលសិក្សារៀនសូត្រដូចគ្នាណាអតីតជាតិរបស់លោកហ្នឹងគឺរៀនប៉ាកែហើយដល់ពេលសែបគប់ជាមួយនឹងអ្នកដែលអត់ប៉ាកែមើងងាយគេហើយវាប្រព្រឹត្តទៅជាពៀរវេរាជាបាបណាសន្សំទុកដាក់ក្នុងសន្តានខ្លួនឯងមកដល់ពេលណាបាបហ្នឹងវាឲ្យផលទន្ទិញអីក៏អត់ចាំដែរណាព្រោះពោលឲ្យគេអៀនអន់លោកឯងទន្ទិញប្រមាណម៉ាត់អញ្ចឹងក៏ទន្ទិញចាំដែរអីក៏មេះអញ្ចឹងណាខួរក្បាលមិនល្អឬក៏ពោលឲ្យគេមានសក្តីអៀនអន់អញ្ចឹងទៅវាប្រព្រឹត្តទៅជាទោសជាមានពៀរវេរាអញ្ចឹងទៅដល់ពេលខ្លួនឯងត្រូវសិក្សារៀនសូត្រណាសិក្សារៀនសូត្រទន្ទិញអីក៏មិនចាំដែរប៉ុន្តែមានចរិយាល្អចេះគោរពគ្រូបាអាចារ្យចេះគាល់បម្រើទឹកក្តៅទឹកត្រជាក់បោះជូតណាដោយប្រការផ្សេងផ្សេងគក់ច្បាច់អញ្ចឹងទៅគ្រូនឹងដាក់អីឲ្យរៀនក៏រៀនមិនចេះដាក់អីឲ្យទន្ទិញក៏ទន្ទិញមិនបានណាអត់បានប្រយោជន៍អីសោះរហូតដល់គិតថាបើនៅតែបែបហ្នឹងទៀតមិនកើតទេគួរតែឲ្យមុនដល់កុមារអូដល់មាណពហ្នឹងបានចេះតែប៉ុណ្្នឹងក៏បានដែរសង្ឃឹមថានឹងទទួលបានប្រយោជន៍ឲ្យរៀនមុនដូចជាក្តេសិណាណាណាក្តេសិកੰការណាក្តេសិអហង្បិតੰជានិមិជានិមិហ្នឹងណាណាក្តេសិណែឯងធ្វើទៅកੰការណាក្តេសិយើងដឹងថាណែឯងធ្វើហ្នឹងអាហង្បិតੰជានិមិហ្នឹងធ្វើអីក៏ដូចយើងដឹងអញ្ចឹងណាពាក្យហ្នឹងបលីហ្នឹងដែលគេយកមកដាក់ក្នុងយន្តក្នុងអីអញ្ចឹងណាអូច្រើនណាស់ហើយមាណពហ្នឹងទន្ទិញដល់ពេលចាំមាត់រត់មាត់ទៅក៏លាគ្រូលាអីមកនគរវិញពោលអំពីឧបរាជមានចិត្តចង់ដណ្ដើមរាជព្រះជាណែក៏ទៅស៊ីសុះជាមួយនឹងខ្មាន់ប្រកេះណាដែលតែងតែកោពុកមាត់កោអីឲ្យព្រះជាអញ្ចឹងថាបើសម្រាប់ព្រះជាបានធ្វើគុតព្រះជាបានយើងជាឧបរាជនេះលើកអ្នកឯងឲ្យមកធ្វើឧបរាជហើយយើងឡើងគ្រងរាជណាខ្មាន់ប្រកេះហ្នឹងក៏ដូចថាជឿគេមកស្លងទៅអញ្ចឹងទៅគិតថានឹងសហការការងារហ្នឹងវេលាដែលត្រូវកោពុកមាត់ឲ្យព្រះជាហ្នឹងវាមានអីទៅលំបាកត្រឹមតែកាត់ម្ពងកឲ្យដាច់ពួកព្រះជាបាត់ភ្នែកផងងើយកកឲ្យទៀតហ៎ប៉ុន្តែវានៅភ័យហើយព្រះជាហ្នឹងក៏បានរៀនមុនពីបរោះណោណាពាក្យហ្នឹងអាក្តេសិហ្នឹងរៀនមុនឲ្យដល់វេលាដែលត្រូវមកកោនរោមកោពុកមាត់ហ្នឹងក៏ខ្មានប្រកេះនៅរារែកតិចអត់មុតសំលៀងម្ដងទៀតម្ដងហើយម្ដងទៀតដល់តែពេលបំរុងនឹងកាត់បំពង់កហ្នឹងក៏ព្រះជាពលរំលឹកនៅគាថាហ្នឹងបានខ្មានប្រកេះហ្នឹងញ័រដៃធ្លាក់ផ្លែឡាមចេញពីដៃអញ្ចឹងទៅក្បិតកោហ្នឹងហើយសុំខមាទោសព្រះជាសួរនាំទៅក៏ដឹងថាអូតាមពិតមានរឿងអញ្ចឹងសោះក៏នឹកគុណដល់បរោះហ្នឹងគុំតបានមុនពីបរោះហ្នឹងណាគុំអីមកអញនឹងស្លាប់បាត់ហើយអញ្ចឹងក៏តែងតាំងបុរសហ្នឹងមានមុខតំណែងតួនាទីក្នុងរាជវាំងអញ្ចឹងទៅអញ្ចឹងពោលដល់ប្រយោជន៍នៃការទទួលផលអំពីភាពទុនភ្លន់នៃបុរសហ្នឹងខ្លួនជាបកគលល្ងងខ្លៅទេប៉ុន្តែដោយអំណាចនៃភាពទុនភ្លន់ណាមុខតុទុនភ្លន់គោរពអោនលំទោនអញ្ចឹងទៅបានទទួលការស្រឡាញ់ការអនុគ្រោះពីគ្រូណាភិក្ខុសង្ឃក្នុងសាសនានេះក៏ដូចគ្នាបរិងថ្អឹងទៅគេចង់បរៀនអីក៏មិនបង្រៀនដែរណាគ្រូក៏នឹកឃើញថាបើបង្រៀនទៅក៏មិនបានផលអីដែរវាចេះទៅវាមើងាយឯងទៅទៀតណាហ្នឹងមានចំណុចហ្នឹងដែរ
អញ្ចឹងភាពទន់ភ្លន់នេះទទួលបានប្រយោជន៍ច្រើនណាស់ហើយថ្ងៃនេះយើងចូលដល់បទធរជាបន្តតកតងជាមួយនឹងសន្តោសកោភាពជាអ្នកសន្តោសផងណាសន្តោសក្នុងពុទ្ធសាសនាពោលដល់ការសន្តោសហ្នឹងគឺជាទ្រព្យដ៏ប្រសើរសន្តតិបរមង្គធនទ្រព្យគឺការសន្តោសនេះហើយនៅក្នុងមង្គលសូត្រណាអ្នកដែលមានសេចក្តីសន្តោសហ្នឹងគឺមានមង្គលជីវិតណាសន្តតិចៈមានសេចក្តីសន្តោសគឺជីវិតហ្នឹងមានមង្គលតែម្ដងណាហើយសន្តោសហ្នឹងវាមាន2ចំណែកសន្តោសក្នុងភាពជាខរិយវាសផងសន្តោសក្នុងភាពជាប្រសងផងវាមានលក្ខណៈផ្សេងគ្នាអត់ដូចគ្នាទេអញ្ចឹងដើម្បីយល់ច្បាស់នៅក្នុងនៃសេចក្តីហ្នឹងខ្ញុំព្រះករុណាសូមអនុញ្ញាតរតនាព្រះមហាធម្មធេរោចូលរួមនៅក្នុងប្រធានបទនៃបាទនៃគាថាតកតងនឹងសន្តតថៃចៈនេះណាសន្តុសកោណាសូមអភ័យទោសសន្តុសកោចៈជាអ្នកសន្តោសផងណានៅក្នុងករណីយមេតសូត្រហ្នឹងមានសេចក្តីយ៉ាងណាសូមប្រគេនឱកាសទៅណាព្រះមហាណាអរគុណកូនចាតែក្នុងសម្ដានេះយើងបន្តនៅប្រធានអវត្តតកតងនឹងការផ្សាយមេត្តាដែលលើកនៅក្នុងមេត្តាសូត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ឲ្យភិក្ខុទាំងឡាយដែលចាំប្រសានៅញោកភ្នំព្រៃហេមពាននោះរៀនសូត្រព្រះបរិត្តនឹងហៅថាមេត្តាសូត្រករណីមេត្តាសូត្រគឺមានខាងដើមថាករណីយកិច្ចដែលត្រូវធ្វើតាមគន្លងនៃព្រះអរិយៈទាំងឡាយធនធោះផ្សាយមេត្តាអ្នកគំចាស់លើកពីដើមមិញថាខ្លះគេយកដេញខ្មោចណាល្បីចឹងមែនតាមទលាប់ថាធោះអីដែលដេញខ្មោចដេញអីណាគឺករណីតែប៉ុតយើងពិនិត្យមើលខ្លឹមសារហ្នឹងទៅគឺជាការផ្សាយទៅមេត្តាទេមានករណីយកិច្ចដែលត្រូវធ្វើសម្រាប់ភិក្ខុសម្រាប់សាមណេរហើយមានករណីមានអករណីដែលត្រូវវាចាហើយបន្ទាប់មកទៀតនោះគឺតកតងនឹងភាពស្មោះត្រង់ត្រង់ដោយកាយដោយវាចាត្រង់ល្អគឺត្រង់ដោយចិត្តអត់មានមេយាអត់មានដំណូតវត្តអាងអានឹងគឺភាពស្មោះត្រង់គឺវាចាប់ផ្ដើមចេញអំពីខ្លួនឯងត្រូវសម្រិតសម្លាំងខ្លួនឯងទៅជាខាងដើមជាមូលដ្ឋានទៅព្រោះការផ្សាយមេត្តាអមែនកាយហ្នឹងចង្អេរចង្អាងវាចាហ្នឹងចេះទៅទៅបានគ្រប់ទាំងអស់និយាយថាមិនក៏បានវាអត់ចេះតាក់និយាយថាអត់តាមកលៈទេសៈចង់និយាយយ៉ាងហ្មងកុហកកុហកភូតភូតណាញុះញង់បែកបាក់គ្រប់សពជេរវាចោលអីទាំងអស់សម្ផបលាបៈរួយរាយអីគ្រប់សពទាំងអស់ហ្នឹងតាមវាចាតាមកាយទៅគម្រាមបង្ហាញដោយកាយដបងដុំដីអីមកវាយគេធាក់គេតតគេអីចឹងទៅគឺថាធ្វើអីឲ្យអ្នកតន្ត្រីណាឈឺចុកចាប់អីហ្នឹងវាអាហ្នឹងតាមកាយមានតែកាយហ្នឹងអត់បានត្រូវត្រង់ឬក៏ប្រព្រឹត្តទៅដោយកាយវាចាដោយលួចនៃប្លន់អីចឹងទៅគឺវាបង្កពីវិរិយអញ្ចឹងវាអត់បានអត់បានសម្រាំងពីក្នុងខ្លួនទៅដូចចឹងអ្នកដីក៏គេមិនពេញចិត្តហើយស្រាប់ហើយផ្សាយទៅមិនទៅផ្សាយមេត្តាមិនកម្រិតដែលផ្សាយទៅបានគឺថាទីមួយស្មោះត្រង់ខាងដើមហើយនឹងករណីត្រូវធ្វើអករណីយកិច្ចដែលមិនត្រូវធ្វើហើយមានភាពត្រង់ធ្វើមិនឲ្យទៀងឲ្យត្រង់ព្រោះមនុស្សយើងត្រូវការភាពទៀងត្រង់រវាងគ្នានឹងគ្នាអញ្ចឹងត្រង់ដោយកាយត្រង់ដោយវាចាត្រង់ដោយចិត្តប៉ុណ្្នឹងហើយមិនធ្វើមិនដឹងចប់ទេគឺមានភាពទន់ភ្លន់នឹងកុំចាស់លើកមិញ
ตนพลนตนตนមិនតន់ជ្រាយអីអឺដោយស្បោងកស៊ូត្រូវភ្លើងឬត្រូវកមួនត្រូវភ្លើងត្រូវកដៅឲ្យរលាយតន់ទៅអញ្ចឹងឯងតន់បាត់បែនបានដោយពាក្យទូមានពេលបណ្ដៅអឺងាយនិយាយងាយស្ដាប់គ្នាណាអឺដោយត្រង់គឺថាធម៌វិន័យនេះគឺបណ្ដៅបានដល់ងាយទទួលទុនខ្លួនតាមន័យថាដាក់ចិត្តដាក់កាយទៅតាមធម៌តាមវិន័យមកគឺអានឹងហៅថាភាពទុនខ្លួនមិនចេះមិនរឹងមិនរុះភាពរឹងរុះចេះហ្នឹងគឺវាអត់បានប្រយោជន៍ផងហើយឆ្ងាយអំពីគុណពិសេសព្រោះពាក្យទូមានពេលបណ្ដៅជាពិសេសគឺតាមកន្លងនៃពុទ្ធដីកានៃចេញអំពីការត្រាស់ដឹងទោះជាធម៌ដែលបង្ហាញផ្លូវឲ្យឃើញសច្ចធម៌ជាកណ្ដាលត្រូវមានសិលហើយមានសិក្ខាបទជាអញ្ញាដាក់កំណត់អំពីពុទ្ធបញ្ញត្តិហ្នឹងក៏ត្រូវព្រមព្រៀងគ្នាតាំងពីដើមទៅហើយស្ម័គ្រចិត្តទទួលប្រតិបត្តិមិនឲ្យឯកភាពគ្នាហ្នឹងហៅថាទន់ខ្លួនដែរកុំឲ្យចេះមានះរហូតដល់យកខ្លួនឯងជាធំក្នុងសង្គមនេះហើយភ្លេចតែខ្លួនឯងមើលស្រាលទៅពុទ្ធប្រតិការពុទ្ធអញ្ញាណាក្នុងសង្គមគេទៅស្គាល់នោះជាអ្នកមានឋានៈធំដុំក្នុងផ្នែកសង្ឃគេដល់ជាស្ដេចសង្ឃគេដល់ជាថេរសភាសមាសភាថេរសភាសង្ឃគេដល់ប៉ុន្តែសមាសភាទាំងអស់នោះគឺថាអ្នកដឹកនាំទៅតាមផ្លូវពុទ្ធសាសនាទេទាំងច្បាប់វិន័យទាំងធម៌ឯទៅហើយបើយកតាមកំណត់ខ្លួនឯងមកវាប្រះចាកផ្ទុយអំពីកន្លងពុទ្ធបញ្ញត្តិពុទ្ធដីកាអានឹងបានន័យថាល្មើសហើយល្មើសក្នុងពុទ្ធិកានឹងហើយល្មើសក្នុងពុទ្ធបញ្ញត្តិហើយហួយទៅអាងទៅខ្លួនឯងជាអ្នកធំមានស័កមានអីចង្ការអត់ដឹងឯងមានភាពល្បីល្បាញផ្ទុះក្នុង Facebook អីឃើញបង្កប់បញ្ជាឲ្យកូននេនថ្វាយបង្គំប្រសក់អូកុហកម្ដាយឪពុកជីដូនតាអីតែជាប្រសក់ហ្នឹងមានការវែកញែកនៅក្នុងនឹងយកទៅផុសទៅអីទាំងអ្នកផុសក៏អត់យល់ដែរអ្នកផុសហ្នឹងក៏អត់ដឹងដែរទាំងអ្នកបង្កប់បញ្ជាឲ្យធ្វើអញ្ចឹងលោកដែលមានឋានៈហ្នឹងក៏មិនដឹងមិនយល់ដែរអញ្ចឹងទៅធ្វើតាមតែចិត្តនឹកឃើញទៅធ្វើតាមភាពងងឹតងល់អញ្ចឹងវាអាភាពងឹតងល់ដូចយើងដើរពេលយប់ហ្នឹងដើរជុំកោវាត្រូវផ្លូវទៅជុំកោខុសទៅអត់ដឹងឯងខុសមិនដឹងដែរដល់អ្នកយកផុសទៅគេចេះផុសទៅអាហ្នឹងបានជាប្រធានបទមួយដើម្បីឲ្យពុទ្ធបរិស័ទយើងដឹងដែរដឹងថាមិនទៅខុសមិនទៅត្រូវណាយកវែកញ៉ៃអញ្ចឹងទៅវាល្អដែរគាត់ថាស្អីស្អីវាចេះតែមានហោហែអញ្ចឹងសង្គមខ្មែរយើងចេះតែកើតមានតែបើសិនជាថាត្រឹមតែថាសាមណេរឬក៏ភិក្ខុដែរបួសហើយថ្មីថ្មីរៀនសូត្រអីតិចតួចខាងដើមហ្នឹងគឺអាចយល់ដឹងបានកន្លែងហ្នឹងកន្លែងដែរបកគលឯគួរថ្វាយបង្គំមិនគួរថ្វាយបង្គំហ្នឹងគឺដឹងហើយហើយចុះនេះដល់ឋានៈប្រពន្ធណាប៉ុណ្ណីហើយធ្វើដូចមិនដឹងហ្នឹងក៏ពុទ្ធបរិស័ទយើងបានជ្រាបទោះថាអូយើងអត់មានអំណាចអីដើម្បីទៅតម្រែតម្រង់អីយ៉ាងណាក៏ដោយគឺថាយើងយ៉ាងណាក៏យើងដឹងខុសដឹងត្រូវដែរគឺដឹងថាវិន័យហ្នឹងម៉េចណាអញ្ចឹងភាពជាអ្នកទន់ភ្លន់ហ្នឹងគឺស្របតាមទុនតាមពុទ្ធិកាពុទ្ធសាសនាក៏មានចំថងចំទាស់អីដោយយកឋានៈឯក្នុងសង្គមបច្ចុប្បន្នយកមកប្រើស្រាច់ទឹកក្បាលវល់អញជាអ្នកធំហ្នឹងណាអត់ទេណាអាហ្នឹងគឺអ្នកធំគឺពុទ្ធសាសនាពាក្យទូមានព្រៀមបណ្ដៅរបស់ពុទ្ធថាពុទ្ធសាសនា
ឬយើងប្រើថាមេរៀនទៅណាជាមេរៀនមេរៀនចេញពីណាចេញពីការស្រាវស្រាវជាក់ច្បាស់របស់ព្រះពុទ្ធហើយហើយព្រះពុទ្ធនឹងព្រះអង្គសម្ដែងប្រាប់អញ្ចឹងយើងជាពុទ្ធបរិស័ទជាបរិស័ទដែលជាសាវកទទួលព្រមសិក្សាស្ដាប់ពាក្យព្រះពុទ្ធហ្នឹងគឺយកមកអនុវត្តព្រះពុទ្ធជាធំហើយអត់មានអ្នកណានៅក្នុងពុទ្ធសាសនានេះហើយតាំងខ្លួនជាធំហើយកលែកលៃខៃកែនៅព្រះពុទ្ធដីកាហ្នឹងថាទៅអញ្ចេះដល់ផ្ទុយអំពីព្រះពុទ្ធដីកាហ្នឹងផ្ទុយណាផ្ទុយថាសាមណេរឬភិក្ខុភាវៈជាអ្នកបុស្សជាបព្វជិតសាមណេរក៏ភិក្ខុដែរអត់អាចទៅថ្វាយបង្គំប្រសក់អីណាទូប្រសក់ហ្នឹងបុស្សជាសិល10អីណានៅសម័យមុនមុនទៅឲ្យប្រកបលោកឲ្យថ្វាយបង្គំអីនៅកោះធំអីលំបីមកវឹបហ្នឹងទៅសាអាមេត្រីណាវាអត់ត្រូវព្រោះភាវៈជាកុហកស្ដាច់ក្តោយជាអាជ្ញាណាតែថ្វាយបង្គំហ្នឹងគឺត្រូវទណ្ឌកម្មហ្មងសាមណេរដាក់ទណ្ឌកម្មហ្មងត្រូវទណ្ឌកម្មភិក្ខុត្រូវទៅកត់ហ្មងថ្វាយបង្គំអញ្ចឹងអត់បានទេសូម្បីតែខ្ចីភាសាគ្នាហ្នឹងក៏មិនបានដែរណាអញ្ចឹងអត់បានទេកន្លែងហ្នឹងហ៎វិន័យក៏ក្រិតមកអញ្ចឹងហើយតែបុស្សជាសាមណេរបានហ្នឹងគឺតោះតែទៅតាមវិន័យហ្នឹងតើសាមណេរក៏ដែរតែលោកមានសិលជាសាមណេរភាវៈភិក្ខុហ្នឹងគឺអាស្រ័យវិន័យច្បាប់ហ្នឹងហើយបុស្សគ្រប់អង្គត្រឹមត្រូវបានជាសាមណេរភាវៈគឺឡើងជាសាមណេរភាវៈហ្នឹងមានសិលហើយឯការប្រព្រឹត្តកតាបកិច្ចដែលត្រូវលោកត្រូវធ្វើវាមានបែងចែកទៅតាមសិក្ខាបទហ្នឹងទៅព្រោះថាសិល5នៃសិលរបស់ញាតិញោមហ្នឹងលោកសាមណេរនឹងលោកប៉ះ2អីចឹងទៅហើយដូកាមេទៅអបរមណវាដាច់ហ្នឹងទៅប៉ះ2ទៅដាច់សិលទៅពលទេនីលពុទ្ធពធប្រសង3សិក្ខាបទហ្នឹងទៀតទៅមជ្ឈាទិដ្ឋិមួយទៀតហើយនឹងទ្រុសភិក្ខុណីអាហ្នឹងនិស្សនាង្គៈ10សម្រាប់សាមណេរដាច់សិលហ្នឹងឈ្មោះថាដាច់សិលហើយបសុខបតអីផ្សេងផ្សេងវិកាលរំជ្រៀងតតែងកាន់លុយទនកម្មណាអាហ្នឹងគឺកម្រិតរបស់សាមណេរភាវៈគឺវាមានកម្រិតចឹងហ្នឹងហើយអញ្ចឹងបានជាសាមណេរគឺអាស្រ័យវិន័យនឹងច្បាប់ប្រពុតមកអត់មានច្បាប់ណាថាទេអត់មានច្បាប់ស្ដាច់សង់ណាមកថាទេណាហើយទៅពេលថ្វាយបង្គំគឺជំទាស់នឹងពុទ្ធិកាជំទាស់នឹងពុទ្ធបញ្ញត្តិហើយណាថ្វាយបង្គំលោកទៅថ្វាយបង្គំប្រសអណាចង់លើកដល់អញ្ចឹងណានិយាយនឹងជាក់ស្ដែងនៅសាញាតិញោមឃើញច្រើនណាពួកគីសាប្រងព្រាតហើយឲ្យបានដឹងអញ្ចឹងទៅអានោះគឺយើងគ្រប់គ្នាគឺជាអ្នកតុនភ្លន់នៅតាមពុទ្ធិកាឯកភាពស្រស់ស្រួលគ្នាបានប៉ុណ្ណាហ្នឹងគឺលើកឡើងបច្ចៈបន្ថែមជាមួយគុណចាស់តាក់ទងជាមួយភាពទន់ភ្លន់ហ្នឹងងាយបណ្ដៅគឺថាងាយកុំគិតថាអ្នកនោះក្មេងឬក៏ចាស់ឬក៏ថាអូអ្នកនោះឋានៈអីអីប៉ុន្តែសំខាន់ពាក្យពេចន៍ហ្នឹងលើកឡើងហ្នឹងគឺថាកែតម្រូវតម្រង់ហ្នឹងគឺយកស្អីជាគោលមិនពុទ្ធិកាហើយពុទ្ធិកាហ្នឹងគឺពុទ្ធិកាពុទ្ធិកាជោះទោះជាវិន័យហ្នឹងគឺពុទ្ធិកាណាច្បាប់ពុទ្ធបញ្ញត្តិមិនមែនអ្នកហ្នឹងក្មេងអ្នកហ្នឹងមកបញ្ញត្តិណាមិនមែនអ្នកក្មេងហ្នឹងមិនមែនអ្នកហ្នឹងមានឋានៈទាបហ្នឹងមកថាបញ្ញត្តិណាមិនមែនទេគឺយើងទុនតាមពុទ្ធិកាហ្នឹងតើហើយបើទទួលការរំលឹកដាស់តឿនចឹងបានជាការល្អហ្នឹងចូលក្នុងផ្លុងចូលក្នុងថ្លុងចូលក្នុងផ្លូវដំណើរទៅនៃអរិយនោះហើយមានដំណើរពីខាងដើមទៅចឹងអាហ្នឹងគឺតកតងមួយភាពទន់ភ្លន់ហើយបន្ទាប់ទៀតហ្នឹងគឺបងសំដែងអំពីអតិណា
អនតិអនតិណាអនតិមានីអនតិមានីគឺមានភាពទន់ភ្លន់ហើយងាយហើយងាយបដៅហើយងាយស្ដាប់ងាយត្រង់ត្រាប់ស្ដាប់តាមពាក្យទូមានពេលបដៅនឹងហើយមិនមានមានះទៀតណាមិនមានមានះដោយអតិមានះគឺមើលងាយអតិណាអានឹងវាមានបាបកម្មដោយគុណចាស់លើកមិញរឿងរឿងចូលបណ្ណកៈយ៉ាងដែរចូលបណ្ណកៈបាបកម្មលោកធ្លាប់មើលងាយមើលអីគេចឹងណាអ្នករៀនសូត្រអីខ្លួនលោកមានបាបកម្មមកឧបនិស្ស័យគ្រប់ព្រះរហន្តបានអភិញាបានអីប៉ុន្តែបាបកម្មនឹងមករាំងមកទន្ទិញមហាបណ្ណកៈដែលជាបងនឹងឲ្យទន្ទិញគាថាមក3មកភាសា3 4ខែអត់ចាំបដិញ្ញចេញមកដល់បដិញ្ញចេញទៅតូចចិត្តរត់ទៅសឹកដែរបងព្រះអង្គជ្រាបវណ្ណសាយព្រះអង្គយាងទៅចាំផ្លូវមុនព្រះអង្គលួងលោមទៅហើយរហូតដល់មានចិត្តទន់ភ្លន់ជ្រះថ្លាពោះបោះបោះចំពោះតថាគតជាសាស្តាមិនមែនបោះចំពោះបងមហាបណ្ឌកៈហ្នឹងឯណាព្រះអង្គបញ្ជាក់ហ្នឹងណាចឹងក៏លែងបានសឹកវិញនៅរសាបោះហ្នឹងព្រះអង្គផ្ដល់កម្មដ្ឋានទៅញីសពុតតាំងពីថ្មីរហូតកណាត់សពុតហ្នឹងរហូតដល់ចាស់ហ្នឹងវិបស្សនាកើតឡើងត្រៃលក្ខសាមញ្ញលក្ខណៈប្រកបដល់បញ្ញាញាណហ្នឹងបានត្រាស់ជាអរហន្តមួយអង្គទៅហើយក៏ពេលហ្នឹងទៅទទួលផាត់ជាមួយនឹងភិក្ខុទាំងឡាយពួកបងចាត់ទៅហ្នឹងបងជាផុតប្រទេសហ្នឹងគឺដកចេញមួយបាត់ណាអត់ចេះធរអញ្ចឹងដកចេញឲ្យអន់ចិត្តមួយបងស្ដីថាឲ្យផងហើយភិក្ខុទាំងឡាយក៏ចេះបានទៅបុណ្យនេះទៅខ្លួនឯងចាត់ក្រៅមជីបាត់ហើយតូចចិត្តទៅរត់សឹកហ្នឹងទៅពេលបានព្រះអង្គជ្រាបបណ្ឌិតសាយបានជួយបានត្រាស់ដឹងជាព្រះអរហន្តហ្នឹងទៅមានអភិញ្ញាទៀតហ្នឹងពេលហ្នឹងក៏ឲ្យទៅនិមន្តចូលបណ្ឌកៈហ្នឹងទៅមានរឿងរ៉ាវរហូតដល់លោកបែងភាកដោយរិទ្ធបែងភាកទៅនិមន្តលោកនៅក្នុងវត្តហ្នឹងមានចូលបណ្ឌកៈមួយអង្គណាទៅឃើញច្រើនអង្គទៅសួរអង្គណាក៏ចូលបណ្ឌកៈដល់ច្រើនមឹងមឹងបានព្រះអង្គត្រាស់ឲ្យអ្នកទៅនិមន្តហ្នឹងគឺថាទៅសួររកចូលបណ្ឌកៈហ្នឹងអង្គណាឆ្លើយមុនចាប់ដៃឲ្យជាប់បានទៅនិមន្តសាក្រោយហ្នឹងគឺថាបានជួបទៅសួរអង្គណាឆ្លើយមុនចាប់ចំចូលបណ្ឌកៈមែនទេរូបដែលនិមិត្តអីផ្សេងផ្សេងហ្នឹងគឺត្រូវរលេបាត់អស់ពេលហ្នឹងណែហើយក៏បាននិមន្តលោកទៅបានទទួលចង្ហាន់អីជាមួយភិក្ខុផងគ្នាអីទៅអាហ្នឹងដោយសារមានបាបកម្មលោកមើងឯគេណែនៅពេលជាតិកំណើតហ្នឹងឲ្យផលមករៀនអត់ចាំទន្ទិញមិនចាំដល់ពេលអស់បាបកម្មហ្នឹងទៅបាបកម្មខ្សោយលែងមានអំណាចឲ្យផលទៅបន់មកម្ដងបានគ្រប់ឧបនិស្ស័យជាព្រះអរហន្តហើយមានអភិញ្ញាបរិសម្បទាអីណែអានឹងគឺតកតងនឹងការមើងងាយណាមើងងាយអតីអានឹងបានល្អហើយបានត្រឹមត្រូវហើយតើមើងងាយទៀតមើងងាយនឹងក្នុងកថាលោកបញ្ញុលតកតងនឹងដោយអំណាចជាតិដោយអំណាចតកូលមកយើងលើនិយាយសាមញ្ញធម្មតាធ្លាប់មានផុសក្នុង Facebook អីចឹងកាលមើងងាយអ្នកស្រែចឹងណាណាអានិមកពិសេសែងោងអញ្ចឹងណាបាទរកពេលខ្លះក៏មើងងាយដល់ជនជាតិភាគតិចអីចឹងទៅៀបពាក្យហ្នឹងពាក្យដូចថាបើឡូវអត់ទេអត់បានទេជនជាតិភាគតិចអីណាណាក៏ដោយរៀនសូត្រអីបានដល់ណាដល់ណៃច្រើនសានធម្មតាហ្នឹងអស់គឺតិចមិនតិចអីឥឡូវគឺរៀនបានដូចតែគ្នាហ្នឹងណាធម្មតាសាមញ្ញដូចគ្នាហ្នឹងអត់មានអីទេបានប៉ុន្តែពីមុនចេះធ្លាប់លើកពាក្យនឹងមកដល់មនុស្សព្រៃមនុស្សអីមកអញ្ចឹងតែយកមកប្រមាថតេះដៀលគ្នាឬក៏
អ្នកសេអញ្ចឹងមកណាអានឹងវាអាចទៅជារឿងការបែងចែកប៉ុណ្ណឹងវាគ្មានទេណាມັນជាអីទេឬសូនមកវឹបមកវឹបហ្នឹងក៏រសាយបាត់អស់ហើយក៏មិនមានការប្រកួតប្រកាន់អីគ្នាទៀតដែរណាអញ្ចឹងភាពមើងងាយណាអ្នកដតីហ្នឹងគឺមានការព្រៀបផ្ទឹមណាខ្លួនឯងមិនគាត់បើដោយជាតិឲ្យតកូលវងតកូលរាជវងអីចឹងទៅចាងវាងមកបួសហើយនៅយកពាក្យរាជវងហ្នឹងមកអីទៀតអត់មានទេណាអ្នកបួសហ្នឹងគឺថាដោយទឹកសមុទ្រចឹងចេញមកពីស្ទឹងក៏ដោយពីទន្លេក៏ដោយពីណាឬមេឃក៏ដោយគឺថាទឹកសមុទ្រតែមួយតែយ៉ាងណាបព្វជិតក្នុងសាសនានេះដូចគ្នាដែរអ្នកឯងចេញមកពីចន្ទាក៏ដោយចេញមកពីតកោក្រខ្សត់កំសត់យ៉ាងណាក៏ដោយពីព្រាមក៏ដោយពីអ្នកជំនួញក៏ដោយពីក្សត្រក៏ដោយមកបួសគឺថាគឺមានភាពតែម្យ៉ាងគឺសមណៈសក្ខៈបុត្រជាបុត្ររបស់ព្រះពុទ្ធដូចគ្នាតែគឺអត់មានយកជាតិតកោលែងយកមកប្រៀបតែមិននៅក្នុងនេះទៀតទេណាហ្នឹងគឺតកតងនឹងការមិនមានមានះអតិមានះរហូតដល់មើងងាយអ្នកដតីណាណាបន្តទៀតហ្នឹងគឺត្រូវមានទៀតចប់ពីហ្នឹងទៅចូលគាថាទី2ហ្នឹងគឺចាប់ដើមពីសក្តិសន្តោសហើយណាយើងចូលប្រធានបទនេះសន្តោសនេះតាមនៃអត្តកថានៅក្នុងពុទ្ធិកាក្នុងបរិទ្ធហ្នឹងករណីមេតសោតហ្នឹងសន្តោសកោចសុភិរោចមានន័យថាជាអ្នកសន្តោសផងគេចិញ្ចឹមងាយផងពីរវាមាន2សន្តោសមួយហើយចិញ្ចឹមងាយមួយណាចិញ្ចឹមងាយយើងមិនទាន់ចូលយើងចាប់ដើមខាងដើមនេះគឺសន្តោសសន្តោសក្នុងអត្តកថានេះក្នុងគាថាលោកបញ្ញុលនៅអត្តកថានេះក្នុងគាថាទី2លោកសរសេរបញ្ញុលថាភិក្ខុឈ្មោះថាអ្នកសន្តោសព្រោះសន្តោសដោយដោយសក្តិសន្តោស12យ៉ាងណា12យ៉ាងណាមានប្រភេទដូចបានពោលហើយក្នុងមង្គលសូត្រនោះចង្អុលទៅមង្គលសូត្រទៀតនោះអញ្ចឹងទៅទៅមើលក្នុងមង្គលសូត្រវគ្គអីគេវគ្គមង្គលសូត្រក្នុងគាថាដែលគារវោចៈណាគារវោចៈគារវោចនវាសោចសន្តតថៃចកតញ្ញតាកាលេណធម្មសវណង្គអេតាមង្គលមតមង្គណាភិវៈនៃបុគ្គលដែលសេចក្តីគោរពប្រែណាសេចក្តីគោរពចំពោះបុគ្គលដែលគួរគោរពមួយភិវៈនៃបុគ្គលអ្នកដឹងនៅឧបការៈដែលអ្នកដតីមួយអ្នកដតីធ្វើឲ្យមួយក៏អីទៀតសេចក្តីត្រេកអរចំពោះរបស់ដែលមានណាសេចក្តីសត្វត្រេកអរចំពោះរបស់ដែលមានមួយសន្តតថៃណាសេចក្តីត្រេកអរចំពោះរបស់ដែលមាននៅកន្លែងនេះនៅលោកបញ្ញុលហោហែមកនេះនេះនៅក្នុងមង្គលសូត្រយើងមើលទៅក៏មិនចង្អុលមកក្នុងអត្តកថាមេតសូត្រនេះដែរណាអត្តកថាមេតសូត្រនេះចឹងនៅលោកបញ្ញុលនៅក្នុងអាការៈ12ហ្នឹងគឺតាក់ទងជាមួយបច្ច័យ4ហ្នឹងហើយលោកបញ្ញុលថាដោយអំណាចអារម្មណ៍ហ្នឹងអារម្មណ៍គឺសំដៅបច្ច័យ4 បច្ច័យ4ដែលមានដែលបានហ្នឹងសន្តោសតាមមានតាមបានព្រោះសន្តោសហ្នឹងវាមាន3លក្ខណៈណា3លក្ខណៈទី1លោកលើកអំពីបទថាសកម្មណាសកម្មគឺរបស់ដែលរបស់ខ្លួនណាជារបស់ខ្លួនទី2គឺមកទី2សន្តੰណាទី3សមੰងទី1គឺសកម្មហ្នឹងគឺជាបច្ច័យ4ជារបស់ខ្លួនហើយទី2មានន័យថាអត់សន្តោស
ការត្រេកអរនៅបច្ច័យបច្ច័យ4ដែលមានណាអ្វីដែលមានខ្លួនឯងមានណាហើយទី3គឺថាត្រេកអរដោយអាការៈស្មើហើយលោកបញ្យល់3លក្ខណៈនេះគឺឈ្មោះថាជាអ្នកសន្តោសណាសក្តិសន្តោសប្រកបដោយលក្ខណៈ3យ៉ាងសកាំង1សន្តាំង1សមាំង1សមាំងគឺស្មើអាការៈស្មើស្មើដោយឥឡូវចាប់ផ្ដើមខាងដើមមុនសិនណានិយាយពីដើមមុនសិនគឺតកតងជាមួយនឹងសកាំងនេះណាសកាំងនេះគឺមានន័យថាត្រេកអរចំពោះបច្ច័យ4របស់ខ្លួនណាចំពោះបច្ច័យ4របស់ខ្លួនគឺថាបច្ច័យ4ដែលមុននឹងទទួលពេលទទួលក្តីពេលប្រើប្រាស់ក្តីហ្នឹងគឺចិត្តហ្នឹងគឺថាมันមានអាការៈណាមួយដែលខុសប្រក្រតីណាដូចថាញាតិញោមញោមមកប្រគេនលោកអញ្ចឹងទៅណាប្រគេនដោយគោរពក៏ដោយមិនដោយគោរពក៏ដោយគឺថាលោកទទួលមកដោយការទទួលមិនសំដែងអាការៈតកតងជាមួយនឹងវិចិញមកខាងក្នុងមកម្ដងតែម្ដងមិនសំដែងអាការៈឲ្យខុសប្រក្រតីដូចថាអត់ពេញចិត្តណារបស់នោះត្រូវចិត្តខ្លួនឯងនោះគឺថារបស់អន់គេយកមកប្រគេនមកគេខំគោរពថ្វាយបង្គំហើយប្រគេនមកគឺធ្វើមិនដឹងធ្វើមិនងើយណាអាហ្នឹងគឺវាចូលក្នុងអាការៈដែលខុសប្រក្រតីហ៎ណាអញ្ចឹងអាពេលទទួលហ្នឹងគឺថារបស់នោះយ៉ាងម៉េចក៏ដោយណាល្អក្តីក៏ធម្មតាមិនល្អក្តីក៏ធម្មតាអត់មានទៅអអន់ចិត្តចំពោះរបស់ដែលអន់ហើយក៏មិនរំភើបញាប់ញ័រដោយលោភៈត្រេកត្រអាដោយរបស់នោះល្អត្រេកអររីករាយអាហ្នឹងក៏មិនដែរគឺមិនសំដែងអាការៈវាតកតងជាមួយនឹងអាការៈដែលខុសប្រក្រតីណាមិនចេញណាអាហ្នឹងលោកបញ្យលថាតកតងជាមួយនឹងសកាំងនឹងបច្ច័យរបស់ខ្លួនណាបច្ច័យ4របស់ខ្លួនហ្នឹងណាទាំងកំពុងទទួលហើយនឹងទាំងការបរិភោគគឺបរិភោគតាមមានតាមបានគឺថាប្រើប្រាស់ទៅក្នុងករណីខ្លះដូចថាបើវាមានបញ្ហាជំទាស់ក្នុងជំងឺអាពាធអីចឹងទៅក៏ដូចតែគ្រឿងអីខ្លះទៅក៏ត្រូវតមត្រូវអីចឹងទៅអាហ្នឹងវាធម្មតាប៉ុន្តែកុំឲ្យវាធ្ងន់នៅក្នុងរឿងថារបស់ល្អទៅក៏កប់ចិត្តទៅពេកអសប្បាយទៅរបស់មិនល្អទៅក៏ធ្វើមុខអាការៈមួយដូចមិនចង់ទទួលឬទទួលនឹងទទួលទាំងទឹះទាំងតលអីទៅនេះអាហ្នឹងគឺវាចូលនៅក្នុងការមិនសន្តោសហើយណាអញ្ចឹងក្នុងសន្តោសហ្នឹងគឺថាទាំងការទទួលទាំងការបរិភោគប្រើប្រាស់គឺនៅក្នុងបច្ច័យ4ហ្នឹងគឺมันមានអាការៈដែលខុសប្រក្រតីហ៎ដល់ពេលសន្តាំងនេះគឺបច្ច័យដែលមានណាតកតងជាមួយនឹងការសន្តោសក្នុងបច្ច័យដែលមានណាគឺមានប៉ុណ្ណាប្រើប៉ុណ្ណឹងណាអត់មានតត្រេកអរបស់ខាងក្រៅណាយើងធម្មតាតាមជីវភាពមិនមែនលោកទេណាតែញាតិញោមក៏ដែរតាមកម្រិតជីវភាពមានតែប៉ុណ្ណារបស់ដែលខ្លួនឯងមានគឺប្រើប្រាស់ប៉ុណ្ណឹងទៅទាំងយានជំនិះទាំងឧបករណ៍ប្រើប្រាស់អីផ្សេងផ្សេងដែលត្រូវមានប្រើហ្នឹងណាទូរស័ព្ទក៏ដែរយានជំនិះក៏ដែរថាមានត្រឹមម៉ូតូគឺម៉ូតូទៅមិនតកើតទុកអញធ្វើបិចបានឡានអញជិះម៉ូតូដូចមិនសនុកទេហើយទៅហៅពីណាមកឥឡូវមានតែប៉ុណ្្នឹងណាខ្លះអត់មានម៉ូតូជិះផងមានតែកង់អញ្ចឹងវាកម្រិតតែប៉ុណ្្នឹងគឺថាមានប៉ុណ្ណាគឺប្រើប៉ុណ្្នឹងឯងណាហើយបើតកើតទុកទៅចង់បានឲ្យដូចគេត្រូវមានឡានត្រូវមានឡានអាឡានទំនើបឯទៀតញាតិញោមគិតកន្លែងហ្នឹងទៅគឺអាចដឹងបានយើងមិនដែលតកឹកទេណាបើយើងមានតែប៉ុណ្្នឹងគឺអត់ដែលតកឹកទេណាជីះណាឡានណា500ចិត្តណាដែលសម័យថាខ្លួនឯងទៅ
ប្រើប្រាស់ឡាន507ឬក៏ថាទូរស័ព្ទក៏ដោយទៅតាមមានតាមបានគឺបើគេអ្នកមានឃើញគេប្រើល្អល្អទៅគេដេញសេរីតាមរាល់ឆ្នាំហ្នឹងទៅណាបើយើងអត់យើងទៅចង់ប្រើអីឲ្យដូចគេរហូតដល់ខ្ចីគេបុលគេបងអំលោះអីណាអាហ្នឹងកណ្ដវណ្កណាឬក៏ថាអូខ្វាយខ្វល់ចិត្តនឹងផ្ទះអន្តែងផ្ទះសាអាហ្នឹងវាហ៊ូសហ៊ូសសេរីសន្តោសណាសន្តោសរបស់ដែលមានគឺថាមានតាមមានតាមបានមានប៉ុណ្ណាគឺប្រើប៉ុណ្ណឹងណាទាំងប្រសក់ទាំងប្រសងហ្នឹងណាមិនត្រេកអរលោភលន់លមោបច្រើននៅក្នុងរបស់អត់ដែលអត់បើយើងខំគិតទៅចង់របស់បានរបស់ណាអាក្រៅក្រៅអំពីយើងមានណាវាបានដែរវាបានតែកើតទុកហ្នឹងណាបានអាលំបាកក្នុងចិត្តហ្នឹងអាកើតទុកហើយវាអត់បានទៀតអញ្ចឹងអាសក្តីសន្តោសគឺថាតាមមានតាមបានរកតាមសមាជីវៈសមាជីវោហ្នឹងទៅមានប្រមាណបានប្រមាណគឺប៉ុណ្ណឹងទៅសុខប៉ុណ្ណឹងទៅអាហ្នឹងសក្តីសុខហ่ะហើយថាអត់តើអត់ព្រមមានន័យថាអត់សុខហើយអត់ព្រមអត់សុខហ្នឹងគឺមិនមែនសំដៅទៅលើអ្នកមានទ្រព្យសម្បត្តិឬអត់ទ្រព្យសម្បត្តិអាហ្នឹងសំខាន់គឺថាមានប៉ុណ្ណាប្រើប៉ុណ្ណឹងអាហ្នឹងសុខល្មមហើយបើថាអេតើមានច្រើនបានសុខអាហ្នឹងគឺវាអត់សុខហើយហើយអ្នកមានច្រើនអត់សុខទៀតព្រោះត្រូវការទៀតតែត្រូវការឲ្យវាកម្រិតមួយលើគេទៀតអូមាន1000លានហើយអូអ្នកណាមាន1100លានអីគឺអត់វាអត់បានលេខ1ទៀតអាហ្នឹងត្រូវចង់បានទៀតណាឲ្យបានធ្វើម៉េចឲ្យបានថាលេខ1លំដាប់មហាសេដ្ឋីលេខ1ប្រចាំប្រទេសឬគឺណាប្រភពលោកណាទៀតអូណែឃើញទេអាហ្នឹងវាអត់គ្រប់តែអត់គ្រប់វាក្រអត់គ្រប់វាក្រអត់គ្រប់វាលហាមហើយហើយយើងមើលទៅថាអីលហាមកម៉េចបើទ្រព្យសម្បត្តិគេមកកណោឡានគេរាប់រយសាទនើបរយរយអីណាតម្លៃ10000លានដុល្លារនោះនោះក្រម៉េចវាក្រសម្ដៅអាណាចិត្តខាងក្នុងវាលហាមនេះវាត្រូវការរហូតដល់ពេលខ្លះរហូតដល់បំពេញរបស់គេយករបស់គេទ្រព្យសម្បត្តិរបស់គេនោះកាន់តែថោកទៀតទៅទៀតហើយឃើញទេអាហ្នឹងគឺវាអត់សន្តោសវាអត់សន្តោសអត់ព្រមអត់ព្រមអត់ល្មមតាមានតាមបានណាអាហ្នឹងក្រនោះក្រហើយយើងសំគាល់ថាអាមានអាក្រគឺមើលឃើញទ្រព្យសម្បត្តិប៉ុន្តែក្នុងន័យធរហ្នឹងគឺថាតើកាលណាចិត្តនៅខ្វះខាតគឺក្រហើយណាខ្វះខាតមានប៉ុណ្ណាអត់ចេះគ្រប់ដែរមានភ្នំមាសក៏ដោយគឺតែมันគ្រប់គឺក្រហើយណាអាហ្នឹងវាអត់សន្តោសណាអត់សន្តោសអត់សុខហើយអត់បានសុខទេអាហ្នឹងប្រការទី2គឺថាបច្ច័យដែលមានទី3គឺតកតងជាមួយនឹងស្មើណាសមាំងគឺថាក្នុងមង្គលសូត្រដែលលោកប្រែពាក្យណាស្មាំស្មើស្មាំស្មើក្នុងអត្តកថាមេតសូតហ្នឹងលោកប្រែអាការៈដែលស្មើត្រេកអរចំពោះណាសេចក្តីសន្តោសគឺសេចក្តីត្រេកអរចំពោះរបស់ចំពោះបច្ច័យដោយអាការៈដែលស្មើអាការៈដែលស្មើហ្នឹងគឺមានន័យថាទាំងអត្ថារម្មទាំងអនត្ថារម្មអត្ថារម្មរបស់ដែលកប់ចិត្តអនត្ថារម្មរបស់ដែលមិនកប់ចិត្តអញ្ចឹងដែលបានមកហ្នឹងរបស់ល្អក្តីមិនល្អក្តីហ្នឹងគឺថាអត់មានថ្នាំងថ្នាក់ទាស់ចិត្តនៅក្នុងរបស់ដែលជាអនត្ថារម្មក៏អត់មានការពេញចិត្តជាប់ចិត្តនៅក្នុងរបស់ដែលជាអត្ថារម្មមានរបស់ដែលកប់ចិត្តណាពេញចិត្តត្រេកអរសប្បាយទៅអញ្ចឹងបានប្រភេទម៉េចក៏បានមកដែរជាទ្រព្យរបស់ខ្លួនព្រមតាមណាល្អក្តីមិនល្អក្តីដែលមានឈ្មោះក្នុងធម៌ថាអត្ថារម្មក្តីអនត្ថារម្មក្តីហ្នឹងណាចិត្តហ្នឹងគឺថាទទួលបានទទួលយកបានទាំងអស់បានធនកណ្ដាលក៏ធនល្មមក៏ធនល្មមហ្នឹងទៅបើថាបណិតក្រៃលែងប្រសើរទៅក៏បានមកក៏អាចារបស់យើងនឹងទៅហើយបើថារបស់អន់ក៏របស់យើងនឹងដែរណា
ឺវាអត់មានអាការៈមួយទាស់ចិត្តហើយនឹងពេញចិត្តនោះទេពេញចិត្តដោយសេចក្តីរំពើបញាប់ញ័រណាណាអានេះវាតកតងជាមួយនឹងថាស្មើហ្នឹងគឺស្មើបានទាំងអស់ដោយលោកបិណ្ឌបាតអញ្ចឹងណាណាអមែនតើកំណត់ទេណាថាត្រូវឲ្យបានចង្ហាន់ហ្នឹងវាល្អប៉ណិតញាតិញោមខ្លះគាត់មានប៉ុណ្ណាគឺដាក់ប៉ុណ្ណឹងមកលោកទទួលទៅប៉ុណ្ណឹងបិណ្ឌមកហើយតើបិណ្ឌមកមិនទទួលបាយចង់បានលុយអាហ្នឹងរឿងផ្សេងទៀតណាវាតើបកោប្រកាសដាក់ហុចប្រូក្រាមហុចស្អីទៅចង់បានសភៅចង់បានវត្ថុអីអីផ្សេងផ្សេងទៅដល់ប្រគេនអាហ្នឹងហេអត់ទេប្រគេនលុយមកចូលអាហ្នឹងទៀតអាហ្នឹងរឿងអីផ្សេងទៀតដែរអាហ្នឹងវាមិននៅក្នុងសេចក្តីសន្តោសហ្នឹងទេណាអាហ្នឹងតាក់ទងសន្តោសហ្នឹងយើងចង់រំលឹកណាថាតាមានតាមបានរបស់ហ្នឹងដោយលោកបិណ្ឌបាតអញ្ចឹងមានតែកំណត់ឯណាណាបើថានិមន្តទៅតាមលំដាប់ផ្ទះអញ្ចឹងណាអ្នកក្រក៏ដោយអ្នកមានក៏ដោយតាមលំដាប់ទៅអត់មានច្បុចទៅដោយលោកបិណ្ឌបាតខ្លះលោកឆ្លាតថាឆ្លាតអាហ្នឹងនិយាយពាក្យខ្មែរអញ្ចឹងនេះផ្នែកកលែងកលើមកលែងណាមើលឃើញញាតិញោមដាក់លុយក្រាស់ក្រាស់ឲ្យថារបស់ល្អទូវឹងទៅឆាបវឹបណាទៅទសៀកាត់មុខឲ្យទៅឆាប់បានអីដើមស្រួលហ្នឹងលប់មកជុំនេះបិណ្ឌពីរបីដងក៏មានដែរណាអាហ្នឹងវាអត់នៅក្នុងភាពជាអ្នកសន្តោសទេណាអាការៈទាំងអស់ហ្នឹងគឺវាប្រះចាកឯណាគឺស្មើហ្នឹងគឺតាក់ទងជាមួយនឹងទឹកចិត្តណាល្មមប្រមាណបានយ៉ាងណាក៏ទទួលយ៉ាងនោះណាប្រើកើតវិធីថាបើមកវាជំទាស់ជាមួយសុខភាពប្រើមិនបានហ្នឹងក៏តាមដំណើរទៅកុំប្រើបើថាទាស់ណានឹងតាក់ទងជាមួយនឹងសេចក្តីសន្តោសគឺមានអាការៈ3យ៉ាងហ្នឹងហើយ12ហ្នឹងគឺតាក់ទងបច្ច័យ4ហ្នឹងអារម្មណ៍ដោយអំណាចនៃបច្ច័យ4ហើយហ្នឹងក្នុងតិកៈលោករាប់3អតិកៈនឹងគឺ3 1 1 4ណាតកតងជាមួយនឹងយថាលៀភៈសន្តោសៈយថាបលៈសន្តោសៈហើយនឹងយថាសរុបៈសន្តោសៈណាយថាលៀភៈតាមមានតាមបានមកអញ្ចឹងណាដល់យថាបលៈនឹងគឺថាកម្លាំងដែលអាចប្រើប្រាស់បានដូចថាមានតែពៀតមានអីប្រើចៃវរណាដែលល្មមអាចត្រត្រង់បានអញ្ចឹងណាតាមកម្លាំងណាហើយយថាសារុបៈគឺលោកបញ្ញុលថាតកតងជាមួយនឹងរបស់ដែលល្អប្រណិតវិខុដែលគិតគូដល់វិខុជាធេរៈជាឧបជាជាអាចារ្យណាគូការបូជាឬក៏ថាបានមកពីកំណោសម្រាមអីអាណាអត់ជាអត់អីបាំងស្គរមកអញ្ចឹងទៅអាហ្នឹងគឺតកតងនឹងសារុបៈហ្នឹងដែរអញ្ចឹង3ប្រភេទហ្នឹង3ប្រភេទអាហ្នឹងហៅតកតិកៈណាអញ្ចឹងមួយតិកៈវាមាន4អញ្ចឹងវាទៅជាណា4 4គុណនឹង3ទៅជា12ហ៎ណាគឺសន្តោសក្នុងប្រភេទ12យ៉ាងនោះឯងណានឹងសូមលើកឡើងចូលរួមមានប្រមាណប៉ុណ្ណេះហើយលើកលុះមកខាតយ៉ាងណាសូមប្រគេនគុណចាស់គណៈសាធុសាធុសាធុសូមសម្ដែងទឹកចិត្តត្រេកអររីករាយជាមួយធម្មកថារបស់ព្រះមហាធម្មធរោចូលរួមនៅក្នុងសេចក្តីនៃបាទគាថាតកតងជាមួយនឹងសេចក្តីសន្តោសសន្តោសកោចៈហើយបាទបន្តនោះសុភរោចៈមួយទៀតសន្តោសផងគេចិញ្ចឹមងាយផងនោះគឺជាករណីយកិច្ចរបស់ភិក្ខុក្នុងសាសនានេះដោយសំខាន់តែម្ដងរឿងការចិញ្ចឹមងាយឬមិនងាយយើងអត់ទាន់លើកទេយើងលើករឿងសន្តោសនេះណាសន្តោសបានន័យថាត្រេកអរពេញចិត្តជាមួយនឹងអ្វីដែលមានអញ្ចឹងក៏បានណាហើយបើពលអំពីកល្យាណធម៌របស់កុហកសតិរសន្តោសៈណាក្នុងកល្យាណធម៌ទី3ណាអ្នកកាន់សិល5កាន់ដោយល្អទៅបានកល្យាណធម៌5ដែរវាចាក់ការសម្លាប់បានមេត្តា1វាចាក់
ការលួចទ្រព្យសម្បត្តិការយកទ្រព្យអ្នកដទៃបានសមាជីវៈណាចិញ្ចឹមជីវិតត្រូវហើយវាចាប្រព្រឹត្តខុសក្នុងកាមបានសតិរសន្តោសៈហើយវាចានិយាយកុហកបានសច្ចៈវាចាការផឹកទឹកសវឹងបានសតិហ្នឹងហើយអញ្ចឹងនៅក្នុងអាទី3នេះសតិរសន្តោសៈហ្នឹងបើពោលពីការសន្តោសកុហកហ្នឹងគឺថាសន្តោសជាមួយដៃគូខ្លួនឯងណាភរិយាឬក៏ស្វាមីខ្លួនមិនទៅត្រេកអររបស់អ្នកដតីទេណាជាកល្យាណធម៌ដ៏សំខាន់និងគរិវៈប៉ុន្តែសម្រាប់អ្នកបួសលោកចង្អុលបង្ហាញដល់លក្ខណៈក្នុងបច្ច័យទាំងឡាយ4ណាមានចៃវរៈបណ្ឌបាទសេនាសនៈហើយនិងគិលានភេសជ្ជៈហើយសន្តោសហ្នឹងក្នុងកម្រិត3ចំណុចដែលព្រះមហាថេរលើកឡើងហ្នឹងមួយគឺត្រេកអរក្នុងរបស់ខ្លួនណាត្រេកអរក្នុងរបស់ខ្លួនត្រេកអរយ៉ាងម៉េចបានន័យថាការមិនសម្ដែងអាការៈឲ្យខុសប្រក្រតីទាំងក្នុងវេលាបរិភោគក្តីទាំងក្នុងវេលាទទួលក្តីណាទទួលមកក៏ធម្មតាកំពុងបរិភោគហ្នឹងក៏ធម្មតាមិនសម្ដែងអាការៈខុសប្រក្រតីទេព្រោះអីត្រេកអរក្នុងរបស់ខ្លួនមានប៉ុណ្ណាត្រេកអរប៉ុណ្ណឹងអត់មានសម្ដែងអាការៈថាឲ្យគេដឹងណាអ្នកខ្លះវាអត់ត្រូវវេលាណាណាអាពេលទទួលធ្វើដូចសុបាយចិត្តណាប៉ុន្តែពេលបានទទួលហើយមកនិយាយពីក្រោយខ្នងវិញហ្នឹងអញ្ចឹងពីគេដែរអញ្ចឹងណាណាហ្នឹងអត់ទេពេលវេលាអត់ណោយទៀនទេជាងចាំបន្តទៅពេលក្រោយទៀតណាសូមលើកឡើងនៅបុណ្យកុសលគ្រប់យ៉ាងប្រគេននឹងជូនដល់ពុទ្ធបរិស័ទទាំង4ពួកសូមបានត្រេកអរអនុមោទនានៅចំណែកនៃបុណ្យគណៈវេលានេះកម្មវិធីសំឡេងវិធវត្តសំពើមាសសូមនមស្ការក្រាបថ្វាយបង្គំព្រះនិងសូមចម្រើនពរលា កម្មវិធីសំឡេងវិធវត្តសំពើមាសសូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានគាំទ្រស្ដាប់និងបូជាព្រះធម៌ជាប្រចាំដោយតេជានិភាពនៃព្រះរតនត្រ័យសូមឲ្យខេមរៈជាតិទាំងអស់និងពពួកសតនិកទូទាំងសកលលោកបានប្រកបដោយសេចក្តីសុខសន្តិភាពរួចផុតចាកទុក្ខកំបីគ្លៀងគ្លាតឡើយសូមអរព្រះគុណនិងអរគុណ